ជំនាញអ៊ុតសក់ហ្នឹងគឺជាជំនាញមួយដែលមិនជាចាយដើមធំប្រមាណទេបងប្អូនប៉ុន្តែបើសិនជាយើងចេះឲ្យពិតប្រាកដនោះលុយនឹងរត់រួចយើងឯណាបងប្អូនអរគ្នាចំពោះជំនាញអ៊ុតសក់នេះពិបាកត្រង់ថាយើងមើលនឹងភ្នែកចាប់នឹងដៃយើងប៉ាន់ប្រមាណទៅលើសរសៃសក់នីមួយៗអញ្ចឹងបងប្អូនចង់ចេះជំនាញអ៊ុតសក់ច្បាស់លាស់បងប្អូនអាចsubscribe Channel YouTube ខ្ញុំអ្នកមួយទៅដើម្បីជាប្រយោជន៍សម្រាប់បងប្អូនដែលអាចមើលថាសរសៃសក់នេះអ៊ុតម៉េចហើយសរសៃសក់នេះមួយទៀតគឺអ៊ុតម៉េចដូចជា case សក់មួយនេះគឺកាត់យូរអ៊ុតម្ដងទេប៉ុន្តែករណីរបស់គាត់គឺលុបស្កោជាប្រចាំអញ្ចឹងបើសិនជាយើងអត់ចេះប្រើទឹកថ្នាំឲ្យសមសួនទៅលើសរសៃសក់ទេការអ៊ុតរបស់យើងក៏ប្រាជ័យដែរបើយើងនិយាយពីកម្លាំងសក់ហ្នឹងសក់របស់គាត់ហ្នឹងគឺកម្លាំង70បងប្អូនហើយការប្រើទឹកថ្នាំរបស់យើងគឺយើងលាយជាមួយនឹងក្រែមបន្ទន់សក់ក៏ដូចជាសារ៉ូមដែលមានជាតិបំពន់ទៅលើសរសៃសក់យើងយកទៅកូរលាយជាមួយនឹងថ្នាំហើយសារ៉ូមហើយនឹងក្រែមបន្ទន់សក់របស់យើងហ្នឹងគឺយើងលាយប្រមាណប្រហែលជាបូកបញ្ចូលគ្នាគឺ40%យើងកូរថ្នាំរបស់យើងឲ្យសព្វល្បាយចូលគ្នាតែមួយមករួចយើងយកមកលាបមកលើសរសៃសក់ដែលយើងកក់បានកក់រួចហ្នឹងណាយើងកក់សម្អាតហើយយើងប្រើក្រែមបន្ទន់សក់ឲ្យទន់ណាមិនថាជាអ៊ុតបញ្ចូល collagen ដែលខ្ញុំបានធ្វើនៅថ្ងៃនេះទេក៏ដូចជាអ៊ុតត្រង់ទឹកទី1ទី2អីអញ្ចឹងគឺការលាយទឹកថ្នាំទី1គឺដូចគ្នាតែទាំងអស់តែដោយឡែកថ្ងៃនេះគឺខ្ញុំអ៊ុតបញ្ចូល collagen ហើយបងប្អូនឲ្យសារតែយើងធ្វើអញ្ចឹងទៅសក់កាត់ទទួលបានកាន់តែ smooth ហើយទន់រលោងល្អហើយណាមួយវាអត់សូវហត់ទេបើសិនជាយើងយកថ្នាំពីទឹកមកអ៊ុតលើសរសៃសក់អញ្ចឹងរៀងហត់តិចដោយសារតែកម្លាំងសក់របស់គាត់ខ្សោយអញ្ចឹងការលាបថ្នាំទី2របស់យើងគឺហត់អញ្ចឹងជំរើសរបស់ខ្ញុំគឺខ្ញុំប្រើអ៊ុតបូក collagen ចូលគ្នាតែម្ដងទៅដោយសារតែវាងាយស្រួលដែរក្នុងការធ្វើហើយក៏មិនថាលឿនប្រហែលដែរការលាបទឹកថ្នាំការផ្អាប់ទឹកថ្នាំនិងការគៀបហ្នឹងគឺអត់សូវជាខុសគ្នាទេខុសគ្នាត្រង់ថាយើងលាងតែម្ដងទេណាបងប្អូនបើសិនជាបងប្អូនចង់ដឹងពីរបៀបរបបអ៊ុតសក់ផ្សេងទៀតអាចចូលមើលវីដេអូផ្សេងទៀតខ្ញុំមានបង្រៀនទាំងអស់ហ្នឹងឯងក្នុង YouTube របស់ខ្ញុំនេះហើយមេរៀនរបស់ខ្ញុំក៏ free សម្រាប់បងប្អូនដែរបងប្អូនដែលស្ទើររៀនពីគេមកអត់សូវចេះឬក៏អត់មានលុយនឹងការរៀនមេរៀននេះជាប្រយោជន៍បងប្អូនទាំងអស់គ្នាហើយខ្ញុំធ្វើវីដេអូនេះឡើងដោយសារតែខ្ញុំគិតដល់បងប្អូនដែលកាត់រៀនអត់ទាន់ច្បាស់ជាមួយជំនាញនេះក៏ដូចជាបងប្អូនដែលគាត់ខ្វះថវិកាក្នុងការរៀនសូត្រលើជំនាញមួយនេះដែរក្នុងករណីនេះគឺអត់មានអីច្រើនទេគឺចង់ឲ្យបងប្អូនចេះតែទាំងអស់គ្នានឹងហើយណាមួយបើបងប្អូនចេះទៅយើងធ្វើទៅក៏បានជាចំណូលប្រចាំថ្ងៃដែរហើយបងប្អូនអាចមើលបានមិនថាជាការអ៊ុតការ៉ាទីនមិនថាជាអ៊ុតបូក collagen ឬក៏ជាការអ៊ុតពីទឹកឯងខ្ញុំមាននៅក្នុងមេរៀនក្នុង Channel YouTube ខ្ញុំទាំងអស់ហ្នឹងប៉ុន្តែខ្ញុំដូចជាអត់សូវបានផុសជាប្រចាំទេដោយសារតែការងារអ៊ុតសក់របស់ខ្ញុំគឺរវល់ណាស់បងប្អូនអញ្ចឹងអាណាដែលខ្ញុំឆ្លៀតបានគឺខ្ញុំឆ្លៀតចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាហ្នឹងហើយសម្រាប់ការលាបទឹកថ្នាំរបស់ខ្ញុំគឺខ្ញុំលាបបដិញពីក្រោមឡើងទៅលើដោយបងប្អូនមិនឃើញអញ្ចឹងណាហើយសម្រាប់ផ្នែកខាងលើនិងផ្នែកខាងមុខគឺខ្ញុំថ្នមមែនទែនថ្នមកុំឲ្យវាប៉ះដល់គល់សក់ហើយយើងលាបសិតមិនកុំឲ្យវាដក់ទឹកថ្នាំកដប់កាលណាដក់ទឹកថ្នាំកដប់សក់យើងប្រឈមនឹងដាច់ហើយនឹងផុយអញ្ចឹងបើយើងលាបជាទូទៅយើងលាបមួយសាហើយយើងត្រូវតែសាសិតមួយសាទៀតហើយសម្រាប់ការលាបទឹកថ្នាំទៅលើសក់នេះគឺយើងលាបទៅលើសក់សើមបងប្អូនកុំឲ្យស្ងួតពេកដោយសារតែសក់កាលណាដែលមានពឺឬក៏លុបស្កោជាប្រចាំអញ្ចឹងយើងអត់អាចប្រើលើសក់ស្ងួតដែរបានទេដោយសារតែបើយើងប្រើលើសក់ស្ងួតគឺសក់របស់យើងនឹងជ្រាបទឹកថ្នាំខ្លាំងណាយើងត្រូវការសក់ដែលមានសំណើមដើម្បីឲ្យលាបទឹកថ្នាំទៅវាមិនងាយឆក់អញ្ចឹងការសិតលាបទឹកថ្នាំរបស់ខ្ញុំគឺអត់យូរទេសក់នេះយើងប្រើយូរទេប្រហែលជា20នាទីអីប៉ុណ្ណោះឯងតែប្រយ័ត្នណាចំពោះករណីប្រភេទសក់នេះបើសិនជាយើងសិតហើយឃើញវារួញទៅតាក់ឬក៏កញ្ញាញ់អីយើងជ្រលក់ទឹកឬក៏យើងបាញ់ទឹកទៅតែករណីសក់នេះខ្ញុំលាយទឹកថ្នាំត្រូវគឺអត់មានបញ្ហាទេយើងផ្អាប់តែចំនួន20នាទីរួចហើយយើងឆែកសក់ក៏យើងយកវាទៅលាងទៅតែការលាងរបស់យើងនឹងគឺយើងលាងអត់ប្រើក្រែមទន់ទេបងប្អូនគឺយើងលាងតែទឹកទទេឲ្យស្អាតអញ្ចឹងណាក្នុងករណីដែលយើងឆែកសក់ណាបងប្អូនត្រូវតែប្រុងប្រយ័ត្នដែរប្រុងប្រយ័ត្ន
ឲ្យខ្លាំងដូចអង្កលដែលយើងលាបទឹកថ្នាំដែរណាយើងសិតមើលអញ្ចឹងថាវាមានឡើងរួញអត់ម្ដុំណាឡើងរួញម្ដុំណាឡើងនេះអត់ដោយសារតែសក់ប្រភេទលេងពើអញ្ចឹងគឺយើងត្រូវតែតាមដានរហូតនឹងឯងមានខេសខ្លះសក់ខ្លះដាក់ទឹកថ្នាំអ៊ុតអត់បានទេបងប្អូនអញ្ចឹងសក់ខ្លះក៏ដាក់ទឹកថ្នាំអ៊ុតបានបញ្ជាក់សម្រាប់សក់នេះគឺយើងលាងទឹកតែទឹកទទេទេយើងអត់ប្រើក្រែមអន្ទន់សក់យើងក៏អត់ប្រើប្រេងអីទៅលើសរសៃសក់ដែរព្រោះអីវាអាចនឹងឡងគ្នាជាមួយនឹង collagen ដល់ពេលដែលយើងដាក់ទៅហើយ collagen ដែលខ្ញុំប្រើហ្នឹងគឺមានជាតិចង់និយាយថាមានជាតិរលោងនិងព្យាបាលហើយយើងរើសមើលផង collagen ណាដែលមានជាតិព្យាបាលមានជាតិសំណើមចាំយើងយកវាមកប្រើជាមួយនឹងថ្នាំអ៊ុតយើងអត់អាចប្រើប្រភេទ collagen ណាដែលមានអាម៉ូញ៉ាក់ខ្លាំងអញ្ចឹងពេលយើងដាក់ថ្នាំផងយើងដាក់វាចូលផងវាធ្វើសក់យើងឆេះដែរបងប្អូនហើយដូចជាស្ដែងមើលអញ្ចឹងសក់model របស់យើងវាឡើងលលោងពេលដែលយើងប្រើទឹកថ្នាំដល់វាទៅឡើងលលោងហើយទន់អញ្ចឹងតង់ទី2នេះគឺខ្ញុំលាប collagen នេះគឺយើងប្រើចាក់មកល្មមទៅលើខ្សែសក់យើងណាហើយខ្ញុំមិនបាន recommend ទៅលើម៉ាកណាមួយទេបងប្អូនអាស្រ័យលើម៉ាកដែលបងប្អូនគិតថានឹងស្រួលប្រើទៅលើអតិថិជនរបស់យើងនេះជាជំរើសរបស់បងប្អូនទេបញ្ជាក់ថ្នាំអ៊ុតត្រង់ដែលខ្ញុំប្រើហ្នឹងគឺជាថ្នាំប្រភេទមកទឹកមិនមែនយើងយកថ្នាំពីទឹកហើយយកមកដាក់ទឹកទី1ហើយយើងទឹកទី2យើងដាក់ collagen នឹងចូលមិនមែនទេគឺយើងប្រើប្រភេទថ្នាំអ៊ុតត្រង់មកទឹកបូកជាមួយនឹង collagen របស់យើងណាហើយយើងសក់យើងដូចយើងបានរៀបរាប់អញ្ចឹងយើងលាងសម្អាតឲ្យស្អាតហើយយើងយកវាមកផ្លុំហើយយើងយកវាមកលាបឲ្យសព្វលើខ្សែសក់ទៅយើងជៀសឆ្ងាយតែពីគល់សក់ទៅបានហើយបងប្អូនពួកអា collagen ទី2នេះបើយើងលាបច្រើនកាលណាគឺល្អកាលហ្នឹងប៉ុន្តែគ្រាន់តែយើងចោះបន្តិចប៉ុន្តែយើងលាបមកល្មមទៅលើខ្សែសក់ហ្នឹងក៏បានដែរជាទូទៅប្រើ collagen តង់ទី2នេះគឺគេចំហុយនឹងម៉ាស៊ីនប៉ុន្តែខ្ញុំអត់បានប្រើម៉ាស៊ីនទេគឺខ្ញុំគ្របជាមួយនឹងថង់ធម្មតាទេខ្ញុំលាបវាឲ្យសព្វហើយខ្ញុំសិតសាវាប្រសពចូលគ្នាខ្ញុំយកថង់គ្របចំនួន40នាទីទុកសិនរួចហើយខ្ញុំដល់ម៉ោងអញ្ចឹងយើងផ្លុំឲ្យស្ងួត 80% យើងយកវាមកគៀបហើយការគៀបរបស់ខ្ញុំនឹងគឺកាន់តែងាយស្រួលទេខ្ញុំអត់មានអីញ៉ៃច្រើនទេរបៀបរបស់ខ្ញុំគឺយើងចាក់ប្រមាណមកល្មមហើយការគៀបរបស់យើងគឺអត់លឿនទេមុំយឺតមួយប៉ុន្តែយើងកុំតិនបូតដល់ចុងពេកតែម្ដងណាហើយមួយវិញទៀតការគៀបកឹបខ្លាំងធ្វើយើងហត់ខូចម៉ាស៊ីនអញ្ចឹងវាក៏អត់ឆ្អិនលឿនប្រហែលដែរអញ្ចឹងយើងគៀបតាមល្បឿនដែលខ្ញុំគៀបប៉ុណ្្នឹងទៅបានហើយក្នុងវីដេអូនេះខ្ញុំអត់បានលម្អិតខ្លាំងពីការដែលយើងអ៊ុតសក់នឹងគៀបមិនឲ្យអស់ទេគឺខ្ញុំបង្ហាញតែពីក្រោមនិងពីលើពីក្រោមគឺយើងឲ្យគេអនកបន្តិចហើយផ្នែកអាកាទីងទៅនឹងយើងគៀបឡើងតង់ទី1រៀងបិឈរបន្តិចហើយចាំគៀបមុំមកឆ្អិនហើយចាំយើងទម្លាក់ចុះមកក្រោមចឹងមកហើយការគៀបរបស់ខ្ញុំគឺខ្ញុំគៀបតង់ទី1មួយសាហើយដែលមានកម្ដៅម៉ាស៊ីនល្មមរួចហើយខ្ញុំសាគៀបម្ដងទៀតនោះគឺខ្ញុំប្រើម៉ាស៊ីនកម្លាំង2ទី1គឺអាកម្លាំងខ្លាំងទី2គឺអាកម្លាំងធម្មតាអញ្ចឹងណាអញ្ចឹងយើងធ្វើអញ្ចឹងទៅសក់យើងគឺអត់ខ្លោចទេសក់យើងគឺទន់លលោងស្អាតតែបើសិនជាយើងប្រើភ្លើងខ្លាំងតែម្ដងបងប្អូនសក់យើងច្បាស់ជាខ្លោចដែរដែលយើងអាំងត្រីតែយើងបង្ខំវាខ្លោចអញ្ចឹងណាសម្រាប់អាតង់ទី2ហ្នឹងក៏ដូចគ្នាដែរខ្ញុំប្រើម៉ាស៊ីនដែលមានកម្លាំងថ្នមមួយមុនពេលដែលខ្ញុំប្រើមួយទៀតគឺម៉ាស៊ីនកម្លាំងខ្លាំងអញ្ចឹងយើងធ្វើអញ្ចឹងទៅហើយការគៀបរបស់យើងទៅលើអ៊ុតសក់មិនថាយើងអ៊ុតសក់ថ្នាំពីទឹក collagen ឬក៏សេរ៉ូមឬក៏ថ្នាំអ៊ុតបូក collagen ដែលខ្ញុំធ្វើនេះទេយើងត្រូវតែគៀបឲ្យឆ្អិនហើយការប្រើភ្លើងដូចខ្ញុំបានបញ្ជាក់អញ្ចឹងយើងទី1យើងកុំប្រើខ្លាំងពេកចាំសារទី2គឺយើងប្រើខ្លាំងប៉ុន្តែយើងត្រូវតែប្រើអាមួយថ្នមភ្លើងអាមួយទៀតបើកម្លាំងខ្លាំងធ្វើអញ្ចឹងទៅបានវាឆ្អិនលលោងល្អហើយការអ៊ុតសក់ហ្នឹងវាអាស្រ័យទៅលើតិចនិចយើងតិចតួចហ្នឹងឯងបងប្អូនអរគ្នាហើយការចែករំលែករបស់ខ្ញុំជារឿយគឺទៅលើតែតិចនិចតិចតួចអីតែប៉ុណ្្នឹងឯងហើយបើយើងចង់បានមេរៀនអីថ្មីទៀតអាចបញ្ជាក់ក្រោម comment មកខ្ញុំនឹងរីករាយធ្វើវីដេអូតទៀតសម្រាប់បងប្អូនអរគ្នា